សូមគោរពនិងជម្រាបសួរអស់លោកស្រីអ្នកនាងកញ្ញានិងប្រិមត្តទាំងអស់គ្នាជាទីមេត្រីទឹកចិត្តប្រពៃណាលោកអុកញ៉ាស្រីច័ន្ទថនសន្យានឹងទទួលគ្រួសារប្អូនប្រុសពេជ្រធីរ៉ាដែលល្បីខ្លាំងកាលពីពេលថ្មីថ្មីនេះទៅរស់នៅក្នុងតំបន់អភិវឌ្ឍស្កាយឡែននិងផ្ដល់ការងារដល់ឪពុកម្ដាយរបស់គេ បើយើងតាមផេកផ្លូវការរបស់អុកញ៉ាស្រីច័ន្ទថនបានបង្ហោះនៅលើបណ្ដាញសង្គម ជូនកាដូកង់ពី ຕົກជាតົນការងារដើម្បីប្អូនអភិវឌ្ឍខ្លួនទៅមុខទៀតហើយជាពិសេសខ្ញុំបានសន្យានឹងទទួលគ្រួសាររបស់ប្អូនប្រុសមករស់នៅក្នុងតំបន់អភិវឌ្ឍស្កាយឡែនដោយមានផ្ទះស្អាតរស់នៅនិងការងារធ្វើផងដែរចាពិតជាទឹកចិត្តប្រពៃមែនអុកញ៉ាស្រីច័ន្ទថនបានសន្យានឹងទទួលក្រុមគ្រួសាររបស់ប្អូនប្រុសពេជ្រធីរ៉ា ដែល　បី　រឿង　យក　កង់កញ្ចាស　ប្រគួត　ប្រណាំង　នៅ　ក្នុង　កម្មវិធី　ដ៏ធំ　នោះ　ដើម្បី　ជួយ　ដល់　ប្អូន　ប្រុស　ហើយ　ក៏　បង្ហាត់　បង្រៀន　ប្អូន　ប្រុស　ឲ្យ មាន　ការងារ　ធ្វើ　ជា　ទុន　សម្រាប់　ប្អូន　ទៅ　ថ្ងៃ　ក្រោយ　ក្រោយ　ពី　ទទួល　ដំណឹង　នេះ　ហើយ　ធ្វើ　ឲ្យ　អ្នក　ប្រើប្រាស់ក្នុង　បណ្ដាញ　សង្គម Facebook ជា　ច្រើន　ចូល　រួម　អបអរ　ចំពោះ　ប្អូន　ប្រុស　ការតស៊ូ　ការអត់ធ្មន់ ប្រឹងប្រែងជំនះគ្រប់ឧបសគ្គរបស់ប្អូនពិតជាទទួលបានលទ្ធផលល្អមែនទែនដោយសារតែមានសប្បុរសជនជាច្រើនបានជួយជ្រោមជ្រែងប្អូនដូចជាអុកញ៉ាស្រីច័ន្ទថនជាដើមផ្ដល់ការងារឲ្យឪពុកម្ដាយហើយក៏ទទួលមករស់នៅកន្លែងស្អាតមានផ្ទះស្អាតមានការងារធ្វើអនាគតប្អូនប្រកបជាល្អចាហើយតេតងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមនេះ ឥឡូវយើងងាកមកតាមដានព័ត៌មានជាបន្តទៀតដែលតេតងទៅនឹងពិតជាមិនធម្មតាប្អូនប្រុសបានធ្វើឲ្យបរទេសខមមិនសរសើរមិនដាច់ពីមាត់ថែមទៀតពិសេសកំពុងក៏ក្រើកខ្លាំងនៅប្រទេសហ្វីលីពីនបើយោងតាមគណនីហ្វេសប៊ុកមានឈ្មោះថាវ៉ាវញូបានសរសេរប្រាប់ឲ្យដឹងថារូបភាពក្មេងប្រុសកម្ពុជាកងខ្ញុំចាស់តែក្តីស្រមៃធំ ធ្វើឲ្យបរទេសជាច្រើនក៏សរសើរពីការតាំងចិត្តតស៊ូរបស់ប្អូនរូបភាពជាច្រើនសន្លឹកដែលត្រូវបានថតនៅក្នុងកម្មវិធីប្រណាំងកង់កាលពីថ្ងៃទី8ខែវិច្ឆិកាដែលមានទាំងការប្រណាំងកង់បែបមនុស្សវ័យជំទង់និងការប្រណាំងកង់បែបយុវជនអាយុក្រោម15ឆ្នាំកំពុងធ្វើឲ្យក៏ក្រើកបណ្ដាញសង្គមនៅកម្ពុជា សកម្មភាពនៃការព្យាយាមរបស់ប្អូនប្រុសដើម្បីសម្រេចក្តីស្រមៃបានធ្វើឲ្យផ្ទុះការសរសើរគ្រប់គ្នាមិនថានៅកម្ពុជានោះទេពលគឺធ្លាយដល់បណ្ដាញសង្គមបរទេសថែមទៀតពិសេសកំពុងក៏ក្រើកខ្លាំងនៅប្រទេសហ្វីលីពីនជាដើមនេះបើតាមការបញ្ជាក់ឲ្យដឹងពីជនជាតិហ្វីលីពីនចារូបភាពរបស់ប្អូនដែលជិះកង់ចាស់ប្រណាំងតស៊ូរហូតបានចំណាត់ថ្នាក់លេខ6ទាំងដែលកង់របស់ប្អូន គ្មានហ្វ្រាំងត្រឹមត្រូវហើយនៅតែព្យាយាមធាក់ទៅមុងខំឡើងបែកញើសជើងដូចជាងូតទឹកទៅហើយដោយពាក្យស្លោកគេដាក់ឲ្យប្អូនថាកងខ្ញុំចាស់តែចិត្តខ្ញុំធំរូបភាពអស់ទាំងនេះមិនត្រឹមតែធ្វើឲ្យបណ្ដាញសង្គមកម្ពុជាយើងល្បីខ្លាំងនោះទេដោយមានអ្នកសែជាច្រើនជាពិសេសនោះនៅប្រទេសហ្វីលីពីនក៏មិនធម្មតាដែរមានការសរសើរជាខ្លាំងចំពោះទឹកចិត្តតស៊ូមុះមុតរបស់ប្អូនប្រុសម្នាក់នេះ ចា៎ហើយតេតងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមនេះសូមចុច Subscribe និងរូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗជាបន្តទៀតសូមអរគុណសូមគោរពលា